ទេ ស្លាញ់បងតែបងបេះដូងអានផឹក ហេស្ងាត់មាត់មើលអញធំបានត្រូវទាំងពីរแล้ว ចង់ឆ្កែម្នាក់ឯងហ្នឹងកុំបបួលគេឆ្កែជាមួយណាលឺអីកុំបបួលគេឆ្កែជាមួយលឺអត់ សកម្មភាពយើងបាទសកម្មភាពសបាយសបាយហ្នឹងណាបេះដូងបេះអីអញ្ចឹងណានេះពីរនាក់អីអញ្ចឹងណា ជួយលើកចដែរ នេះចដើបងប្អូននេះ ឯងនិយាយច្រើនមែនឯងនិយាយច្រើនមែន អ្នកកាន់ចដើនេះមកឲ្យបងប្អូនមើលនេះសាច់អូចេញមកជីបប្រហើយ មកជីបអត់ឲ្យបាត់មកចំណាត់ហ្នឹងហ្នឹង បានហើយបានហើយបានហើយ អូ មួយដល់សកម្មភាពបេះដូងបងប្អូនមើលទាំងអស់គ្នាកុំព្រិចភ្នែក នេះមើលបងនេះអូដល់ពេលបេះដូងសង្ហា អូសង្ហាបងប្អូនសង្ហាអត់ នឹងបើមើលចំមុខដូចស្មុកបាយតណើប ប្រើញ៉ាំខ្លានេះខ្លាប៉ៅតាំងអល់អេអីយ៉ាហេហេ បងប្អូន ឃើញក៏ស្អាតបេះដូងបានផឹកឯង ស្អីគេ ស្លាញ់បងតែបងបេះដូងអានផឹក ហេស្ងាត់មាត់មើលអញធំបានត្រូវទាំងពីរแล้ว ហើយយើងដូងហ្នឹងណាចុះថាដូងហ្នឹងគឺអត់ផឹកដល់ហ្នឹងឯងផឹកដល់ហ្នឹងវារៀងសាមញ្ញពេករៀងសាបសាបពេកសាប សាប ឯងនិយាយច្រើនមែនឯងនិយាយច្រើនមែន នោះទៅផឹកផតផ្ទះនោះនោះតោះរមានទេសភាពមានអីខេមភីងហ៊ូនេះដូងអាផឹកចេះចេះបានឆ្ងាញ់ហ៎ពូរ៉ាញ់គាត់ធៀមកាមេរ៉ាថតហ្នឹងដើម្បីគាត់កាប់ដូងឲ្យដឹងថា របៀប គាត់នឹងចេះកាប់ដូងដែរអញ្ចឹងណា បងប្អូននេះ មួយខ្មាស់គេបាទ ចេះ មើលមកលូចេញមកលូអូយអូយមើលវាឆាឆៅហ៎ ចេះ ចេះកាប់របស់គេនេះអញ្ចឹងថាពូរ៉ាញ់ស្មោះឲ្យចេះកាប់ដូងទៀត អូយកអត់ខុសទេ បាច់ព្រួយទេរឿងកាប់ដូងផឹក កាប់អីនេះ អើយមើលពូវិតម្ដងហ៎ ឥឡូវឲ្យវិតម្ដង កាប់នេះម្ដងមកគេថាថាពូរ៉ាញ់អ្នកចេះកាប់ ឲ្យវិតកាប់ម្ដង វិតកាប់ម្ដង នេះមើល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 វាអញ្ចឹង ក៏ចេញតម្រងមកគេហឹមហ៎មើលវាមកទេអូខេ នេះបង នេះនេះគេ ឃើញឃើញបងឃើញនេះ គេ ដូរហ៎ អ្នកកាប់អាជីពទេឯចង់សបានទេតែគាត់ថាយើង ខ្ជិល ខ្ជិលហេហេយើងអត់ចង់ឲ្យវាធ្លុះហ៎យើងអាលតែប៉ុណ្ណេះមកអូខេ លុយសុត លុយសតអើយចេះកាប់ដូងតែប៉ុណ្ណេះអោះមកលូណោះ ដូចគ្នាបងប្អូន ដូចស្រៀងចាស់ហើយឆ្កែយើងរៀបចំតុ camping របស់យើងកុំអោយយប់យន្តសបិនច្រើនអញ្ចឹងយើងកាលណាដែលយើងមានតុមានកៅអីអង្គុយទៅផឹកដូងអីវាស្រួលដែរហើយដូចជាមានហ្គីតាមានអីទៀតនេះអញ្ចឹងប្រហែលជាមានផឹកអាផឹកទឹកដូងនេះហើយវាក្លែមជាមួយនឹងតន្ត្រីស្រុកស្រែរបស់យើងទៀតដោយសារតែយើងមានហ្គីតាអញ្ចឹងណាអូនិយាយដល់តង់ស្អី ស្អីគេ អញ្ចឹងមកគេថាមិនមែនអ្នកកពត សាច់រឿងត្រូវចឹងអត់ទៅម៉េច កាត់តានឹងចោលហ្មង អត់ទៅទៅទៅ និយាយលេងហីហីមន់ផឹកមុនណាអើយនេះមន់ផឹកដូងខ្ញុំបាត់ហើយនេះហេតុអីមន់ធម្មជាតិចាំកាហ្វេយើងថតវីដេអូចប់ចាំគិតទៀតមន់ចង់ឆ្កែម្នាក់ឯងហ្នឹងកុំបបួលគេឆ្កែជាមួយណាលឺអីកុំបបួលគេឆ្កែជាមួយលឺអត់ យោវ៉ាសបសួស្តីអ្នកនរគ្នាហើយគឺថាឥឡូវយើងបានមើលវីដេអូកំ pl ែងកំ pl ែងដូចជាសកម្មភាពបេះដូងដែលយើងដែលពួកខ្ញុំបានបេះដូងមក camping ដើម្បីឈៀឈៀលនៅកន្លែង camping នេះណាហើយយើងធ្លាប់តែយើង camping នៅតំបន់សមុទ្រឬក៏ឃើញគេ camping នៅកន្លែងដែលតំបន់ដាច់ស្រយាលឬក៏ព្រៃភ្នំអីចឹងណាហើយនេះយើងមក camping នៅផ្ទះ។ នៅជាប់ផ្ទះហ្មងនិយាយទៅមានទាំងខាងក្រោយ background ខាងក្រោយហ្នឹងគឺមានទាំងរោងមាន់រោងទាហើយរោងគោហើយមានជាប់ជាមួយនឹងវាស្រែទៀតហើយ background គឺខ្ចីខៀវស្ងាត់គឺធម្មជាតិមែនតើរាល់ដងគឺយើងធ្វើការនៅទីក្រុងឬក៏យើងធ្វើការនៅកន្លែងផ្សេងដែលក្រៅពីផ្ទះយើងគឺមានអារម្មណ៍ថាយើងមកផ្ទះយូរយូរម្ដងគឺមានអារម្មណ៍កក់ក្ដៅហើយយើងមក camping ហើយស្ដាប់តន្ត្រីធម្មជាតិហើយថែមទាំងយើងចេះលេងតន្ត្រីខ្លះខ្លះទៀតអញ្ចឹងវាបូកផ្សំគ្នាគឺធ្វើឲ្យបរិយាកាសនេះគឺធ្វើឲ្យមានន័យមែនទែនហើយធម្មតានៅផ្ទះស្រែចម្ការយើងតែងតែចិញ្ចឹមសត្វដែលជាយើងអាចថារាប់បានជាសមាជិកគ្រួសារដែរអញ្ចឹងណាយើងកក់ក្ដៅជាមួយនឹងសត្វចិញ្ចឹមរបស់យើងហើយវាមកបលែងលេងជាមួយយើងតែពេលខ្លះយើងធ្វើមិនដឹងតែយើងអត់យកបានលេងចង់លេងជាមួយវាតែយើងកំពុងតែធ្វើការងារយើងឬក៏កំពុងតែយើង focus មកលើអាការថតវីដេអូនេះប៉ុន្តែវាមកចង់មកលេងជាមួយយើងវាចង់សប្បាយជាមួយយើងដែរយើងវាអត់ដឹងថាយើងធ្វើអីឬក៏មិនធ្វើអីទេសំខាន់គឺវាចង់សប្បាយជាមួយយើងវាចង់វាផ្ដល់ភាពកក់ក្ដៅឲ្យយើងមែនតើពេលខ្លះទៅបើបងប្អូនដែលគាត់អត់ចូលចិត្តបែបបរិយាកាសដូចខ្ញុំណាឬក៏បរិយាកាសបែបនេះគឺបងប្អូនអត់យល់អារម្មណ៍មួយហ្នឹងទេប៉ុន្តែបើសិនជាបងប្អូនដែលគាត់ឆ្លងកាត់ហើយឬក៏អាចថាកើតមកជាអ្នកស្រែណាគឺដឹងថាចូលចិត្តនៃបរិយាកាសបែបនេះហើយជាពិសេសអ្នកដែលគាត់ពេលដែលយើងរៀនចប់ឬក៏យើងធំធំណាហើយយើងចាប់ផ្ដើមចាក់ឆ្ងាយស្រុកហើយពេលត្រឡប់មកវិញយូរយូរម្ដងហ្នឹងគឺជាតិមែនតើគឺសំណោះស្រុកភូមិហើយគឺយើងមកត្រឡប់មករំលឹកអតីតកាលរបស់យើងវិញគឺនៅបែបស្រុកស្រែនេះគឺធម្មជាតិអែមមានន័យហើយអរគុណអរគុណអ្នកទាំងអស់គ្នាសម្រាប់ការដែលចូលចិត្តវីដេអូរបស់ខ្ញុំហើយវីដេអូក៏មានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ bye bye. ជាចុងខោជីស៊ីក្លូទៅសាចាំងទៅសាចាំងស្រីច្រើនណាស់វាមិនសពពេញមុខចង់សុកទីទៅអង្គុយចង់ហោពេលអោបអត់ទៀតហើយមួយថ្ងៃមួយថ្ងៃខ្ញុំគិតតែជីស៊ីក្លូមើលស្រីស្រីបើសិនជាក្រនឹងជីស៊ីក្លូមើលស្រីស្រីក៏ខ្ញុំសុខចិត្ត។